ក្រត្រឹមយប់ថ្ងៃទី16ខែកក្កដាឆ្នាំ2022กระทรวงសុខាភិបាលនិងក្រសួងកាប់ពីជាតិបានចាប់វត្តសង្កាពីកូវីដ -19 ជូនមន្ត្រីរាជការប្រជាពលរដ្ឋនិងកងកម្លាំងប្រដាប់អាវុធនៅទូទាំងប្រទេសសរុបចំនួន15លាន1,5815នាក់ក្នុងនោះរួមមាន1ចាប់ពីអាយុ18ឆ្នាំឡើង10លាន33,5394នាក់ពីចាប់ពីអាយុ12ដល់18ឆ្នាំ1លាន84100 959អ្នក3ចាប់ពីអាយុ6ដល់12ឆ្នាំ2លាន758452អ្នក4អាយុ5ឆ្នាំ412568អ្នក5អាយុ3ឆ្នាំដល់5ឆ្នាំ435242អ្នកដល់សម្រាប់អ្នកបានចាក់ដូសទី3ចំនួន9លាន585904អ្នកដូសទី4ចំនួន3លាន165502អ្នកនិង ដោះស្ទី5ចំនួន394458នាក់នៅបយងតាមរបាយការណ៍ផ្លូវការពីกระทรวงសុខាភិបាលដែលបង្ហាញព័ត៌មាន Fresh New ទៅទៅបាននៃជប់ថ្ងៃសៅរ៍